โอเคហើយក៏សួរស្អីបងប្អូនគ្នាថ្ងៃហ្នឹងថ្ងៃទី20ហើយម៉ោង8ជាងអញ្ចឹងបើតាមអ្វីដែល GM ក៏ announce ក្នុងការបើកសេវាតេសគឺប្រហែលជាម៉ោង7គេបើកហើយណាតើយើងចូលទៅមើលមានអ្នកខ្លះណាក៏សួរថា down មិនវាអត់មានប្របាអីទេអាហ្នឹងវាលើ version ចាស់ឯងគាត់ថាវា update ជាន់អញ្ចឹងណាហ្នឹងហើយជាទូទៅវាបែបនេះចាំមើលឃើញមើលពេលអ្នកទាំងអស់គ្នាបើកមកវាមានផ្ទាំងពីរបែបនេះអញ្ចឹងអានេះអាចាស់អានេះថ្មីអ្នកទាំងអស់គ្នាសម្លេចចូលថ្មីមកណា confirm វាទៅនឹងឲ្យដាក់ password ដាក់ account ឲ្យធម្មតាដូចយើងបង្កើតអញ្ចឹងនឹងអញ្ចឹងយើងចុច log in មកអើខ្ញុំបង្កើត hero ថ្មីមួយទៀតទៅបែបនេះហើយខ្ញុំយកបាក់ sakura បែបនេះចូល block ជាទូទៅនៅពេលដែលយើងបង្កើត hero ដំបូងអ្នកទាំងអស់គ្នាត្រូវចាំថា level គឺ level 1ទេបន្តមកទៀតអ្នកទាំងអស់គ្នាត្រូវចូលបាក់នឹងចូលបាក់សិនណាវីដេអូនេះខ្ញុំបញ្យល់ព្រោះទ្រោះតាក់ទងទៅនឹងបុកផតនេះហ្នឹងហើយព្រោះមានអ្នកខ្លះក៏ចេះប្រើអ្នកខ្លះក៏អាចប្រើដែរអញ្ចឹងដំបូងយើងត្រូវចូលបាក់សិនណាចុចបែបនេះយកទី1មកនេះវាសួរយើងចូលបាក់អីគេណាឥឡូវធ្វើមិនដឹងបាក់ណាបាក់ណីអានេះដឹងអ៊ូតាំងហ្នឹងនេះ SM មកលើអានេះបាក់តនេះអាដបង BS ហ្នឹងចាញ់យក BS ក៏បានដែរតាយក BS ក្តាប់ដៃនេះឃើញចូលហើយណាពេលយើងចូលព្រាមអាល្បា8ណាចូលព្រាមអាល្បា8បន្តមកទៀតយើងធ្វើម៉េចអ្នកទាំងអស់ត្រូវចាំបាត់ថានេះអានេះពួកអាចចេះណាចេះហើយយើងយកទុកសិនទៅនឹងទុកនឹងតាធីមសិនចាំតិចពេលដែលយើងចូលប៉ាគឺអូតូគឺល្បា8ហ្មងអញ្ចឹងមកអ្នកទាំងអស់នេះចង់លេងល្បា8នៅយកល្បា8ហ្នឹងលេងហ្មងទៅហ្នឹងហើយអត់ចាំបាច់ទៅណាទៅណីទៀតទេណាអីខ្ញុំអាចបញ្យលបានត្រោះទេមិនជាស៊ីចម្រៅហ្មងទេណារយៈតិចណាហ្នឹងអូខេហើយកន្លែងមួយចំនួនអ្នកអស់ជីយាមរៀបខ្លួនឯងអញ្ចឹងតើតើនឹងបុកនេះបើយីទូទៅយើងហៅបុក event តើនេះវាដាក់បុកតែ support អញ្ចឹងណាអញ្ចឹងយើងបើកវាមកអញ្ចឹងមានន័យថាអាទី1នេះគឺយើងបើកវាមកគឺយើងនៅទទួលបានលបាកៅទី1ហ្នឹងណាហ្នឹងហើយទី1លបាកៅអញ្ចឹងបើយើងយកលបាកៅយើងចុចលើវាមកឃើញទេឃើញរមើលភ្លើកកៅដែរឃើញហ្នឹងហើយបានលបាកៅអញ្ចឹងយើងចូលមកវិញហើយឃើញបានលបាកៅហើយណាឡើងលបាដល់កៅហើយបន្ទាប់មកទៀតយើងមើលនេះរ៉េបអីវាឲ្យស្រាប់ទេយើងបានពួកអានេះយើងដឹងស្រាប់ហើយអានេះគឺជាពលឺនេះពលឺដាក់បើឲ្យមើលផងឃើញពួកបែបនេះនេះនឹងតែនេះខ្ញុំមិន care ហ្មងនេះខ្ញុំគាត់ត្រោះឲ្យអ្នកនរនេះមើលនេះក៏អោក្រៅយើងពាក់វាសិនណាលឹបអញ្ចឹងអាទី1មិញអ្នកនរដឹងហើយណាបានលបាកៅចាំវាពេញនាទីមិញទី2អ្នកទាំងអស់គ្នាបើកមកអ្នកទាំងអស់គ្នានឹងទទួលបានអាវុធនេះមជ្ឈនីនេះសិតថាជាអាវុធហើយអញ្ចឹងឧទាហរណ៍បើកមកគឺដៃឃើញដៃ BS នេះណាចឹងយើងមើលមកអាណាប្រេកឈៀងអាណាយើងប្រើវា random ពួកហ្នឹងវា random អញ្ចឹងអ្នកទាំងអស់បើកយកប្រេកឈៀង5 10% ទៅតាមយើងប្រើណាពួកដៃហ្នឹងហើយទី2នេះដូចជាយើងបើកមកបានដូចជាសាន់នីហ្នឹងហើយសាន់នីឃើញនេះសាន់នីហើយទី3ក្នុងហ្នឹងដែរដល់ពេលដែលយើងបើកមកវាបានដូចជានេះ item ដាក់ឈ្មោះនេះឈៀងឆុងនេះដូចជាប្រភេទពួកអាគេហៅអីគេហុងហ្វូវិញហ្នឹងហើយនេះពួក item នេះឃើញហ្នឹងតែនេះវាអសវៀតណាមយើងមើលដាច់ដែរណាប្រែជាប្រភេទពួក item ដូចគ្នាហើយចំណែកអាមួយទៀតនេះគឺ1 2 3ទី4នេះ clock នេះ clock ពួកនេះនេះយើងពាក់ចូលខ្លួនមកអញ្ចឹងណាហ្នឹងហើយអ្នកទាំងអស់គ្នាព្យាយាមលេងអា server test ហ្នឹងណាព្យាយាមលេងអា server test ដើម្បីឲ្យ score item នៅពេលដែលវាចាញ់ official មកគឺយើងងាយស្រួលលេងហ្នឹងហើយហើយមួយទៀតបាក់ទីមកនេះទី1ទី2ទី3ណាទី3ជាប្រភេទកាពីអ្នកនរនេះកាពីហ៎ទោះទី1មកគឺកាពីហើយនេះកាពីបាក់ BS អញ្ចឹងណាមានកាពីថ្មីកាពីចាស់នេះសារទីថ្មីចុងក្រោយគេអញ្ចឹងណាហ្នឹងហើយអញ្ចឹងនៅក្នុងទី3នេះទី1ទី2ទី3នេះវាមានច្រើនវាមានកាពីវាមានអាតណាវាមានសភៅ support ហ្នឹងហើយហើយវាមានអីផ្សេងផ្សេងទៀតក្នុងហ្នឹងអញ្ចឹងមកកាពីគឺកន្លែងនេះកន្លែងហាត់កាពីក្រោមចានេះអីហ្នឹងគឺចុចហាត់ឲ្យមើលទៅឃើញហាត់ហើយ
បានមក 10% បាន 885 ទាំងអស់ស្មារតីអញ្ចឹងកន្លែងទី3នេះអាចផោសផតរួមជាមួយនឹងអូតូហាត់សភៅនឹងជាទូទៅគេហាត់ប្រើធីផនទៅស្រួលជាងណាហ្នឹងហើយហើយចំពោះមួយទៀត1 2 3 4ទី4ទី4គឺប្រភេទนมអ្នកនរនំដូចជានំប៉ានំអីចឹងណាវានៅក្នុងនឹងដូចជានំវាយើងស៊ីនេះនេះนมអីតែវាចេញរោគឲ្យយើងឯងចុចស៊ីមកនេះឃើញហ្នឹងนมអាហ្នឹងนมឯណាតែវាចេញរោគបើយើងចុចមើលមួយទៀតគឺដូចជា PK ដូចជាអីនេះនេះឃើញហ្នឹងប្រភេទนมប្រភេទឈាមប្រភេទអីវាដាក់ក្នុងនឹងទាំងអស់តែយើងមើលអត់ដឹងថាមួយណាឈាមអីទេដោយសារវាចេញរោគឲ្យយើងវាមាននំមានឈាមមានអីចឹងណាតែដល់ពេលវាចេញរោគយើងអត់ដឹងนมស្អីนมអីតែដឹងតែមួយមុខវាឲ្យយើង 100 វាបាក់មើលចឹងហ្នឹងហើយមួយទៀតទី1ទី2ទី3ទី4ទី5ចាស់1 2 3 4ទី5ទី5នេះគឺជាកន្លែងដែលយើងបង្កើតគៀលដែលអ្នកទាំងអស់គ្នាចូលទៅចុចទៅខ្ញុំចុចមើលទៅហ្នឹងហើយនេះយកទី1នេះមកវានឹងទទួលបានឆាំហើយជាមួយនឹងទុកខាន់គៀលនេះឆាំមួយទុកខាន់គៀលចឹងយើងដាក់ឈ្មោះដាក់អីមកហ្នឹងហើយតែខ្ញុំអត់បង្កើតទេខ្ញុំនៅបង្កើតទៅអីទេណាណែអានេះក៏ខ្ញុំបើយល់ពី book support នេះដើម្បីអ្នកដឹងអញ្ចឹងទី5អាហ្នឹងហើយទី6គឺជាប្រភេទ living skill ទី1ទី2ទី3ទី4ទី5ណាហ្នឹងហើយ5បាទ4អញ្ចឹងនៅទី6ទី6យ៉ាច្រឡំស្មីនៅទី6នេះទី6នេះគឺជាប្រភេទ living skill អញ្ចឹងនេះចុចមកនេះឃើញមើលហ៎ឲ្យមើលនេះឃើញហ៎នេះនេះឡើងកាទុយតនសាកាទុយអីនេះឈើកាត់អស់ហ្នឹងហ្នឹងហើយប្រភេទ living skill ហ្នឹងហ៎ណានេះ living skill ហើយនឹងអាក្រោមគេបំផុតអានេះដល់ពេលដែលយើងចង់ clear item នេះចោលណាដល់ពេលដែលយើងចង់ clear ចោលនេះយកអានេះទី7នេះគឺ clear item ចោលនេះមើលផ្លាប់ចឹងអស់ហើយតែប៉ុណ្្នឹងអញ្ចឹងអាបុកសផតហ្នឹងខ្ញុំអាចបញ្យលបានប៉ុណ្ណឹងអញ្ចឹងកន្លែងផ្សេងផ្សេងទៀតអ្នកទាំងអស់នេះអាចធ្វើការរាវបានខ្លួនឯងហើយចំពោះការយកសេះយកអីជីនេះរាវទៅហ្នឹងហើយវានៅក្នុងអាទាំងអស់ហ្នឹងបើមិនអញ្ចឹងនៅតៃវណ្ណាមួយរឿងថៃថតហ្នឹងអញ្ចឹងជាយាមលេងទាំងអស់គ្នាអាហ្នឹងមកវាដឹងអ្វីដែលខ្ញុំបញ្យលប្រាប់បានអាចបញ្យលបានត្រួសត្រាសតែមិនជាក្បោះក្បាយអីទេហ្នឹងហើយកន្លែងបើកយកធីផនកន្លែងបើកយកហ្គោលវាមានកន្លែងបើកវាយកដូចគ្នាដែរទេណាបើតែខ្ញុំចុចប៉ះហើយមកខ្ញុំវាលោតឡើងតែខ្ញុំអត់ចំណាំនៅកន្លែងណាហ្នឹងហើយโอเคចឹងចំពោះ book event មាន book support នឹងមានប៉ុណ្្នឹងអ្នកទាំងអស់នេះអញ្ចឹងបើខ្ញុំមាននិយាយកន្លែងណាខុសឆ្គងឬក៏ខ្វះខាតអីអាចធ្វើការ comment ក្រោមវីដេអូខ្ញុំបានណាហ្នឹងហើយโอเคអរគុណបាយបាយ